ក្នុងការនោះសូមនិទានរឿងបន្តិចពេលដែលព្រះសម្មាសម្ពុទ្ធចង់ម្ចាស់ទ្រង់ដើរបិណ្ឌបាតតាមចន្លោះផ្លូវតាមដងវិថីក្នុងក្រុងរាជគ្រឹះនេះក៏ព្រះសម្មាសម្ពុទ្ធពរព្រះបរមពុទ្ធិសានព្រះអង្គមានពុទ្ធិសៈលក្ខណៈអនុជញ្ជនៈ32ប្រការហើយចឹងទៅពេលដែលមនុស្សម្នាទាំងឡាយបានឃើញរូបឆោមរបស់ព្រះអង្គមនុស្សទាំងឡាយតែងជាប់ជាពាក្យទៅដល់រូបឆោមបងចឹងហើយបាននាំគ្នាឃើញថាអូចុះមនុស្សនឹងមកពីណាអីក៏
ដល់បាត់ពេលពិសាក៏ត្រង់បញ្ជូនរាជជាបរោះណែផៃជាបួនប្រាំនេះឲ្យតាមមើលថាតើបរោះនឹងមកពីណានៅក្នុងដែនណាហេតុអីមិនមកទីនេះអញ្ចឹងបានចារៈបរោះទាំងឡាយរបស់បាត់ពេលពិសាហ្នឹងឯងនាំគ្នាតាមមើលរហូតហើយព្រះអង្គអត់មានអីទេពោលគាត់អត់មានបាត្រមួយហើយនឹងត្រៃជីវរប្រើប្រាស់តែប៉ុណ្ណឹងពេលដែលបានបាត្រហើយមកត្រង់ឆាន់នៅទីនេះធម្មតាពេលដែលបានបាត្រហើយឆាន់នៅនេះធម្មតាហើយពួកចារៈបរោះទាំងឡាយគឺនាំគ្នាត
ថានំដំណឹងឲ្យទទួលស្ដេចរបស់ពិមពិសាថាបបពិតព្រះសម្បត្តិទេនេះគឺជាសាមណៈសាមណៈអង្គនេះគឺជាអ្នកមានអិនត្រីសង្រួមល្អណាហើយក៏តាំងពីទូលបង្គំតាំងពីព្រះរាជាទ្រង់បញ្ជាឲ្យទូលបង្គំតាមដានមើលមកទូលបង្គំតាមដានមើលរហូតមើលទៅឃើញសាមណៈនេះគឺថាព្រឹកឡើងនឹងឯងចោត្រាច់ចោបែនបានតាមទីនានានៅក្នុងក្រុងរបស់យើងបន្តមកទៀតបានចង្ហាន់មកលមមហើយនឹងសាមណៈអង្គនេះតែនិមន្តទៅកន្លែងញោកភ្នំបន្ទវៈហើយយកភ្នំបន្ទវៈទៅនឹងគឺដើម្បីគង់ឆាន់សោយអាហារជាការធម្មតាអញ្ចឹងទេគឺថាប្រសិនបើព្រះជាចង់ជួបចាំខ្ញុំកណានឹងណែនាំមកជួបអញ្ចឹងហើយបានពួកចរៈប្រុសនឹងឯងនាំព្រះជាមកជួបនៅកន្លែងហ្នឹងឯងពួកមកជួបហ្នឹងដល់មកជួបអញ្ចឹងទៅបានសាកសួរទាំងអស់មកជួបនៅកន្លែងនេះផងជួបនៅក្នុងក្រុងរាជគ្រឹះផងអញ្ចឹងទៅណាពួកដល់ជួបអញ្ចឹងទៅក៏បានសាកសួរថាឃើញព្រះសម្មាសម្ពុទ្ធនឹងឯងនៅវ័យក្មេងចុះព្រះអង្គត្រាស់ពើក្នុងចេញបុស្សញោមគឺបញ្ជន29ឆ្នាំបអញ្ចឹងនៅក្មេងណាស់បើហើយដល់បានត្រាស់ដឹងនឹង35ឆ្នាំអញ្ចឹងតែអញ្ចឹងនេះឃើញពុរិស័កលក្ខណៈអាការៈនឹងល្អអត់ខ្ចោះតើនៅក្រៅអំណាចរបស់ក្រុងរាជគ្រឹះផងដែរអញ្ចឹងក្រុងគឺជាទីក្រុងសម្បូរដល់រុងរឿងបំផុតអញ្ចឹងសូមបញ្ជាក់ថាទីនេះគឺជាទីដែលព្រះសម្មាសម្ពុទ្ធកាលនៅជាព្រះបរមពុរិស័កជួបជាមួយនឹងប្របាទពិមពិសាហើយក៏បានទទួលបញ្ញាថាបើបានត្រាស់ដឹងជាព្រះសម្ពុទ្ធនឹងមកប្រោះប្របាទពិមពិសាវិញដោយយើងបានស្ដាប់ធម៌នៅកន្លែងនោះមិនអញ្ចឹងអនុមោទនាពីរឿងរ៉ាវប៉ុណ្ណឹងពោសូមជូនមគ្គផលចំពោះទៅដល់7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលទស្សកាន់សូមសុខសឹមសានដល់ឋានផុតទុក្ខទេវាកន្ទាននិវេតយំសពេលោកម្មយេសតាជីវន្តាហារហេតុកាមនញ្ញំពោចនំសពេ